Mà một mai bong bóng dương từ tu sửa naទាំងអស់គ្នានៃការដោះ Google account របស់យើងណាយើងចុចតាមនឹងមកដានរងចាំទីសិនពុកម៉ែបងប្អូនចុចត្រង់នេះមកនេះពុកម៉ែបងប្អូនបានជោគជ័យ 100% ហើយជំរាបសួរពុកម៉ែបងប្អូននិងមិត្តជាងមកថ្ងៃនេះខ្ញុំមាន Oppo A95 មួយគ្រឿងវាជាប់ Google account ពុកម៉ែបងប្អូនមកឥឡូវយើងទៅមើលអំពីរបៀបដោះទាំងអស់គ្នាណាយើងចូលត្រង់ Wi-Fi នឹងមកយើងចុចយកកន្លែងនេះបងប្អូនយើង share វាណាតបមកគឺចុចកន្លែងនេះណាគឺចុច turn off នេះមកតបមកគឺយើងចុចខាងក្រោមនេះពុកម៉ែបងប្អូនហើយរងចាំវាបន្តិចសិនទៅហើយយើងយកត្រង់ត្រែចុចនេះមកយើងចុច share នេះមកនេះហើយយើងយក SMS ពុកម៉ែបងប្អូនណាហើយយើងវាយ1 2 3មកតមកគឺវាចេញឲ្យសែនពុកម៉ែបងប្អូននេះវាឲ្យយើងចុចសែនហើយយើងកន្លែងនេះគឺយើងវាយ YouTube ពុកម៉ែបងប្អូនវាយ w3.youtube.com មកសែនទៅវានឹង load link YouTube ឲ្យពុកម៉ែបងប្អូនបាទហើយយើងទៅចុចទាំងអស់គ្នានេះអ្នកនរគ្នាហើយយើងចុចលើ link ហ្នឹងមកនេះគឺវាចេញទាំង YouTube ហើយគឺយើងយកកន្លែងនេះមកគឺយើងយកកន្លែងហ្នឹងមកនេះបន្តមកគឺយកកន្លែងនេះមកយកកន្លែងនេះដើម្បី open ក្រុមណាដើម្បី open កម្មវិធីហ្នឹងណាបន្តមកគឺយើងវាយខាងលើហ្នឹងទៀតណាយើងវាយ adroom.com/bypass នេះពុកម៉ែបងប្អូនវាយតាមហ្នឹងមកវានឹងចាញ់ link មួយទៀតនេះយើងចូលកន្លែង setting នេះមកពុកម៉ែបងប្អូនបន្ទាប់មកគឺយើងយកកន្លែងនេះណាយើងយកកន្លែងនេះហើយយើងយកកន្លែងនេះទៀតណាដើម្បីយើងចូលទៅបើកកម្មវិធី clone phone ណាយើងទៅបើកកម្មវិធី clone phone មកហើយយើងមានទូរស័ព្ទមួយទៀតមកដែលយើង down កម្មវិធីនឹងទុករួចជាស្រេចណានេះកម្មវិធីហ្នឹងណាយើងចុចកន្លែងនេះមកយើងយកកន្លែងហ្នឹងមកយក Android ពុកម៉ែបងប្អូនបើពុកម៉ែបងប្អូនមាន iOS ក៏យក iOS ក៏បានតែយក Android ងាយស្រួលជាងនេះសម្រាប់ទូរស័ព្ទមួយទៀតគឺមានកម្មវិធី clone phone ដូចគ្នាហើយយើងយក scan មកពុកម៉ែបងប្អូនយើង scan វាមកហើយបន្ទាប់មកគឺយើងរងចាំបន្តិចណាគឺយើងរងចាំឲ្យកម្មវិធីហ្នឹងគឺវា back up ពីទូរស័ព្ទមួយនេះមួយហ្នឹងពុកម៉ែបងប្អូនហើយយើង back up ហើយអញ្ចឹងគឺយើងដក tick ចេញពុកម៉ែបងប្អូនយើងធ្វើការដក tick ចេញឲ្យអស់ណាយើងដកឲ្យអស់មកណាហើយបន្ទាប់មកយើងចូលទៅក្នុង app នេះចូលនៅក្នុង app មួយនេះហើយយើង send កម្មវិធីមួយណាក៏បានដែរពុកម៉ែបងប្អូនណា send app មួយណាទៅក៏បានដែរតែពុកម៉ែបងប្អូនទេអត់រើសទេកន្លែងហ្នឹងនេះហើយយកចុចកន្លែងនេះមកនេះអញ្ចឹងវានឹង send app ហ្នឹងទៅកម្មវិធីមួយទៀតណាទៅទូរស័ព្ទដែលយើងជាប់ Google account ហ្នឹងពុកម៉ែបងប្អូនមកឥឡូវយើងរងចាំវាបន្តិចសិនទៅណាយើង send ពីទូរស័ព្ទដែលមានកម្មវិធីមិញដើម្បីចូលទៅទូរស័ព្ទដែលដោះ Google account របស់យើងនេះពុកម៉ែបងប្អូនអញ្ចឹងការ send គឺបានសម្រេចហើយនេះអញ្ចឹងយើងចុចយកដានហ្មងគឺចុចដានទៅវានឹងនេះហើយយើងយកកន្លែងនេះទៀតមកនេះតោះមកយើងយក skip កន្លែងនេះពុកម៉ែបងប្អូនយកដាននេះហើយយើងរងចាំតិចសិនទៅនេះចុចកន្លែងហ្នឹងទៀតមកនេះពុកម៉ែបងប្អូនអញ្ចឹងការដោះ Google account របស់យើងបានជោគជ័យ 100% ហើយណានៅ version 13 ណា Android 13ទូរស័ព្ទនេះអញ្ចឹងក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនជាចុងក្រោយជួយ subscribe វីដេអូខ្ញុំមួយផងដើម្បីជួបគ្នានៅវីដេអូក្រោយ